ជុំនឹងក៏មកអញជួបហើយក៏អញប្រាប់ឯងអញញ៉ាគេបយក៏ប្រាប់ចឹងយ៉ាត់បាច់ទេអញ អេអា ប្រាប់ឯង រឿងបែរចិត្តជុំចិត្តអីអត់សំលុយសំកាក់អីឯងសំតែរឿងឯង វាល្មិចឯង នេះវាល្មិចឯងក្រាបប្រាប់ឲ្យឯងដឹងតា មិនប្រាប់អញទេមនុស្សអញចូលចិត្តសំរឿងអត់ចូលចិត្តសំលុយចង់គេចង់មិនចង់មិនឡើយចង់មិន អញមានចង់មិនអញក្រាបប្រាប់ឲ្យឯងដឹងតើឯងសំលុយសំកាក់ចិត្តជុំហើយ ឯងត្រឹមមិត្តភក្តិអញយ៉ាត់មកកុំមកខ្សែក្បាត់ដែរបើថាមិនស្គាល់គ្នាឯងប្រើបាត់ហើយឡើយនេះក៏ប្រើមកជួយបដៅបដៅអញនឹងឯងស្អីគេត្រឹមមិត្តភក្តិអញទៅ អើអញមិត្តភក្តិតែឯងប្រាប់ឲ្យឯងដឹងតើ រឿងឯងមួយនេះដាក់សក់ឌឺឯងអញទាន់និយាយបងត្រឹមមិត្តភក្តិទេឯង ក្រាអញដាក់សក់កូវីដទៅអញ ឯងមកកវលសក់2 3ឯងចាំឃើញអញមែនក វល់ឯង ឃើញមែនចាំឃើញអញមែន ទៅមានស្អីយ៉ា មកធ្វើបដៅបដៅអញឯងក៏អស់ចាមឯងចិត្តត្រូវឯង យី មកថត TikTok សុបាយមកធ្វើលុយឯងម៉ែអាប្រើទៅនឹងបាទ កាលណាវាចាប់គុកអស់ហា អាចុំពុកគ្មានថ្ងៃចេញអាកូនរត់ទៅផ្សាត់ទៀតឯងក៏មិនដឹងចរិតឯងចឹងណានៅក្នុងផ្ទះអញតែកោឯងប្រងត់មកអញនិយាយមែនខែបំទៀនគេមានផ្សំលុយឲ្យម៉ែអានេះដាក់តែផ្សំរឿងចូលក្នុងផ្ទះ មិនម៉ែ ហើយចង់ឲ្យមិនមើលកូនគេទេ ខ្ញុំមានភ្នែកមើលតើពួកវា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 មិនមែនថៃរបស់ខ្ញុំវាអត់ស្គាល់ពីភាពសបាយ ភាពសបាយខែបំទៀនគេបបួលគ្នាទៅវត្តទៅវាណាឯងចេញមករកតែរឿងហ្នឹង វាពួកផ្សេងថាពួកវាអត់ដូចខ្ញុំពួកវាអត់ដូចខ្ញុំកុំយកខ្ញុំទៅប្រៀបធៀបមួយពួកវា ណាបើដឹងតែចរិតឯងចឹងណាអញនិយាយមែនអញជំរុះឯងចោលហ្មងពីក្នុងពោះអញអញប្រឹកឃើញតែចរិតឯងចឹងណាអញកាច់កូនមកក្នុងពេលនោះ ពួកនឹងជិះស្អីម៉ែទេធុញ ពួកអញមិនដែរចឹងណាអញនិយាយហើយ ពួកម៉ែមិនដែរចឹងតែខ្ញុំធ្វើអញ្ចឹងមិន អីធ្វើអញ្ចឹងចុះឯងលក់មុខមាត់ម៉ែម៉ែចង់ ខ្ញុំបានលក់ណាក៏ដើរលេងសើក៏មិនបានដែរមិនវាលុយ អឺហើយមើលមើលមើលចរិតមើលចរិតបងឯងមើលចរិតមើលឲ្យហើយ ចុះកណើតគាត់ម៉ៃហូបអីម៉ៃមើលអីគេ ម៉ែហុកចងហើយនឹងមើលសុំអ៊ុខុងហ្នឹងថើមើលប៉ុណ្ណឹងឲ្យចាញ់ចរិតកូនមកពេលបាត់ហើយហ្នឹង ម៉ែបើពិបាកទៅយកគាត់មិនដាក់ដាក់ម្ដងកែប្រែហ្មងទៅម៉ែ បើទៅវាបងឲ្យទៅប៉ូលីសចាប់ឲ្យដាក់គុកតាហ្នឹងអញនិយាយមែនតើ មិនចាំប៉ូលីសចាប់ទេម៉ែយកទៅដាក់ហ្មងទៅអញ្ចឹងទេខូចមនុស្សអស់ហើយ ចឹងបានថាហ្នឹងខែបុនទៀនគេផ្សំលុយឲ្យម៉ែអានេះដើរទៅរករឿងដាក់តែក្នុងផ្ទះ ហ្នឹងហើយដើររករឿងគេពេញភូមិណាឯងម៉ែ ហើយចុះកូនឯងមុខឥឡូវដូចប្លែកម៉ែ នេះខ្ញុំលាបអានេះតាម៉ែអានេះខ្ញុំលាបពេលយប់អាហ្នឹង Aster Moon Cream ដែលជាប្រភេទគ្រីមលាបយប់ហើយផ្សំពីស្ដាច់យិនសិនក្រហមហើយមានតួនាទីបណ្ដុះកោសិកាហើយមួយវិញទៀតណាជួយព្យាបាលបញ្ហាស្បែកមុខជាពិសេសមុខមុនស្នាមរោគក្រហមអីហ្នឹងណាហើយខ្មៅស្អាតហើយអ្នកមុខងារប្រតិកម្មក៏ប្រើត្រូវដែរម៉ែ អឺម៉ែដឹងតែចរិតវាអញ្ចឹងម៉ែកាច់កងងាប់នៅក្នុងពោះបាត់ហើយ និយាយមែន និយាយមែន